ហេតុអីបានយើងចាំបាច់ត្រូវកសាងខ្លួនយើងជាអ្នកដឹកនាំដែលល្អដែលខ្លាំងដែលប្រកែយើងមើលប្រយោជន៍ខ្ញុំលើកឡើងប្រយោជន៍ហ្នឹងគឺមាន6សំខាន់សំខាន់មានន័យថាទី1សម្រាប់ខ្លួនឯងសម្រាប់គ្រួសារសម្រាប់បុគ្គលិកសម្រាប់ហាងសម្រាប់ដៃគូយើងមួយយើងហើយនឹងចុងក្រោយគឺសម្រាប់សង្គមឬក៏ប្រទេសជាតិថាតើប្រយោជន៍អីហេតុអីបានយើងត្រូវធ្វើខ្លួនយើងក្លាយទៅជាមនុស្សដែលមេដឹកនាំដែលខ្លាំងដែលពូកែដែលមេដឹកនាំដែលតិចល្អោកណាដែលហៅជាល្អោកហ្នឹងមិនបងប្អូនតែចាំទឹកតិចត្រីកុំត្រីហ្នឹងគឺសំដៅទៅលើបុគ្គលិកហើយនឹងភ្ញៀវតែយើងក្តៅបុគ្គលិកក៏រត់ភ្ញៀវក៏មិននៅយូរដែរហេតុអីយើងដឹងហើយថាវិស័យសាឡនជាវិស័យមួយដែលភ្ញៀវតាមរកជាងពេលមកម្ដងម្ដងសួររកជាងនេះជាងនោះត្រូវអត់តែជាងនឹងអត់នៅហ្មងបាទថ្ងៃហ្នឹងចូលបើតល់តែបើប្រាប់តែបុគ្គលិកនឹងឈប់ហ្មងទៅណានោះវានៅណាហើយបើចៃដន្យមាន Facebook មួយឆាតសួរទៅបាត់ហើយហើយដើម្បីការពារកន្លែងហ្នឹងគឺត្រូវកសាង branding ហាងមានន័យថាកុំឲ្យ brand នៅក្នុងបុគ្គលិកហាមដាច់ខាតកុំកសាង brand របស់ជាងណាម្នាក់ឲ្យសោះព្រោះជាងនៅមួយយើងមិនបានមួយជីវិតទេតែចាំអញ្ចឹងបានអាហ្នឹងត្រូវកសាងយើងកសាងក្នុងនាមគឺ brand របស់ហាងត្រូវចាំអញ្ចឹងពេលយើងនិយាយរឿងសារលក់អីកុំលើករឿងមនុស្សកុំលើករឿងបុគ្គលគឺលើករឿងឈ្មោះហាងរបស់យើងហើយខ្ញុំចែកជា6នេះដើម្បីបងប្អូនស្រួលមើលហើយហេតុអីបានយើងត្រូវកសាងអញ្ចឹងយើងមើលប្រយោជន៍ទី1សម្រាប់ខ្លួនឯងខ្លួនឯងទី1អានលេខ1មើល ជាមេដឹកនាំមានសេចក្តីសុខផ្លូវកាយផ្លូវចិត្តផ្លូវគំនិតផ្លូវអារម្មណ៍ បាទលុយកាក់មានមានហាងធំមិនធំអត់សំខាន់ទេសំខាន់យើងស្ងប់មានរឿងអីកើតឡើងក៏ដោយយើងអត់ងាយប៉ះទង្គិចទេមានន័យថាជ្រះថ្លាបើយើងគេហៅភាសាក្នុងពុទ្ធសាសនាឬក៏ក្នុងសាសនាគេហៅម៉េចចិត្តជ្រះថ្លាអត់ងាយប៉ះទង្គិចអត់ងាយត្រូវអីទេមានរឿងអីក៏ដោយចង់និយាយថាចែកឲ្យដាច់រវាងចិត្តយើងហើយនឹងរវាងចិត្តយើងហើយនឹងហាងហាងគឺហាងយើងគឺយើងកុំឲ្យហាងមានរឿងយើងកាទុកកុំត្រូវកសាងអាហ្នឹងមានរឿងដោះស្រាយតែចិត្តយើងផ្សេងពាក្យថាចិត្តមានន័យថាមិនយើងរាល់ថ្ងៃពេលសិនជាប់អញ្ចឹងមានន័យថាហាងមានបញ្ហាពិបាកចិត្តហ្មងអាចិត្តយើងគ្រប់គ្រងធ្វើម៉េចកុំឲ្យចិត្តនឹងងាយពិបាកវាមានបញ្ហារោរឹសរោគល់រកវិធីដោះស្រាយទៅកុំយកវាមកដាក់បន្ទុកថាសកត់ថាអ្នកឯងត្រូវពិបាកចិត្តសិនចាំដោះព្រោះពិបាកចិត្តដោះអត់ចាញ់ទេខ្ញុំជម្រាបជូនកាលណាយើងពិបាកចិត្តបញ្ញាអត់កើតទេព្រោះអាភាពពិបាកហ្នឹងវាមកសកត់បញ្ញាដែលយើងមានអស់ហើយអញ្ចឹងគិតបញ្ញាអត់ចាញ់ទេយើងដឹងរបៀបដោះយើងភាកច្រើនប្រកែហើយជាពិសេសបងប្អូនដែលឆ្លងកាត់មុខរបររាប់ឆ្នាំហើយណាយើងដឹងរបៀបដោះស្រាយតែយើងដោះមិនចេញដោយសារអីយើងយកវាមកធ្វើឲ្យយើងពិបាកហើយហ្នឹងបុគ្គលិកខ្ញុំពិបាកណាស់គ្រូអូយដឹងធ្វើម៉េចទេបើយើងដាក់ក្នុងខ្លួនថាវាពិបាកឯណាតាមពិតណាក៏ពិបាកដែរបុគ្គលិកយើងបុគ្គលិកគេនរណាក៏ដោយលើលោកយើងក៏ពិបាកដែរតើណាពេលយើងធ្វើបុគ្គលិកក៏យើងនៅតែពិបាកដែរអញ្ចឹងបានយើងត្រូវសកត់អាហ្នឹងណាបាទកសាងវាហើយយើងជួយខ្លួនយើងឲ្យបានយើងនឹងក្លាយជាមនុស្សអញ្ចឹងហើយអាហ្នឹងហើយភាសាព្រះគេហៅត្រាស់ដឹងនោះព្រះត្រាស់ដឹងហ្នឹងមិនមែនដឹងស្អីមកពីណាចេះហោះដូចក្នុងរឿងទេមិនមែនទេតែដឹងអីគេបាទគ្រប់គ្រងខ្លួនឯងឲ្យស្ងប់មិនពេលកែភាសាស្ងប់ឃើញគេលក់ដាច់កុំត្រេកត្រអាលចង់បានលុយចង់តែកុំឲ្យយើងនឹងមិនបាទជួនកាលគេលក់ដាច់យើងឈឺអ្នកចិត្តខាងក៏គេរកលុយបានច្រើនគេដូរឡានយើងឈឺដែរ Yes កុំឲ្យមានអាហ្នឹងគេមនុស្សភ្ញៀវចូលច្រើនយើងមើលរៀនវិញថាគេធ្វើម៉េចបានភ្ញៀវចូលជិះកាត់មើលគេធ្វើសេវាអីភាគច្រើនជិះទៅឃើញសក់ឬក៏អីកញ្ចក់ឬក៏អញ្ចាើមើល Facebook គេមើលគេធ្វើអីហើយមើលហ្នឹងក៏មើលឲ្យសកត់ចិត្តមើលរៀនតែចាំលួចមើលឯងហ្នឹងមើលដើម្បីអីបាទយកមកកែរបស់យើងកន្លែងណាយើងស្ទើរយើងកែវាទៅហោទី2ធ្វើមេមិនឲ្យយើងជឿថាខ្លួនឯងមេល្អសូម្បីតែពេលយើងចេញក្រៅទៅយើងហ៊ាននិយាយប្រាប់គេថានេះខ្ញុំម្ចាស់ហាងសាឡនណាម្ចាស់អាជីវកម្មមួយរូបខ្ញុំអាចចិញ្ចឹមខ្លួនឯងបានខ្ញុំអាចចិញ្ចឹមបុគ្គលិកខ្ញុំបានខ្ញុំអាចផ្ដល់សេវាកម្មឲ្យអតិថិជនខ្ញុំបានជឿអញ្ចឹងហើយមិនបាច់ឆ្ងល់គេធំប៉ុន្មានទេយើងមិនបាច់ខ្វល់ទេយើងតែឯងក៏យើងជាអីជាអ្នកដឹកនាំជាម្ចាស់មួយដ៏ល្អតែចាំអញ្ចឹងមិនមែនចាំមានបុគ្គលិកបានធ្វើអីបានធ្វើម្ចាស់ល្អទេតោះណាអញ្ចឹងទៅយើងត្រូវវាជួយយើងអញ្ចឹងនៅពេលដែលយើងអាចកសាងខ្លួនយើងបានពេលយើងចូលមួយគេយើងអត់ខ្លាចទេគេហៅចូលទៅស្មើមុខស្មើមាត់តកែដកគ្នាទេខ្លាំងអីតោះណាឡើយហ្នឹងអត់សំខាន់អ្នកឯងបុគ្គលិកម៉ានអ្នកក៏អីម៉ានទេតោះណាយើងគឺយើងគាត់គឺគាត់ហើយមិនប្រកាសទេណាដោយលោកគ្រូមានប្រសាសន៍ព្រឹកមិញមិនប្រកាសថាអ្នកដែលអឺលុយច្រើនហ្នឹងមានក្តីសុខទេណាហើយក៏មិនប្រកាសអ្នកតំណែងធំហ្នឹងមានក្តីសុខដែរហើយក៏មិនប្រកាសថាអ្នកមានក្រុមហ៊ុនធំក្រុមហ៊ុនស្តង់ដាហ្នឹងសុខដែរព្រោះក្តីសុខខុសពីលុយតែចាំអញ្ចឹងតោះណាសុខអត់និយាយរឿងលុយទេនិយាយរឿងតែក្នុងខ្លួនយើងឯណាបាទ ហើយភាពជាអ្នកដឹកនាំក៏អត់និយាយរឿងលុយដែរគឺនិយាយរឿងក្នុងខ្លួនយើងកន្លែងហ្នឹងចង់និយាយថាពេលយើងមានសមត្ថភាពគ្រប់គ្រងខ្លួនយើងបានណាយើងក្លាយទៅជាមនុស្សម្នាក់ដែលគេគោរពគេឲ្យតម្លៃព្រោះយើងជាមនុស្សមិនអ្វីដែលយើងទៅជែកហ្នឹងគឺប្រយោជន៍នៃភាពជាអ្នកដឹកនាំមានន័យថាពេលយើងក្លាយទៅជាអ្នកដឹកនាំដែលខ្លាំងយើងមានប្រយោជន៍អីសម្រាប់ខ្លួនយើងហេតុអីបានចាំបាច់យើងត្រូវធ្វើជាមេដែលល្អធ្វើអីតោះណាត់ឡើយហ្នឹងការដឹកនាំហ្នឹងមិនមែនទាល់តែយើងមានបុគ្គលិកច្រើនគេហៅអ្នកដឹកនាំទេតែឯងក៏យើងជាអ្នកដឹកនាំដែរសំខាន់គឺក្នុងចិត្តក្នុងគំនិតយើងជាអ្នកដឹកនាំពិតប្រាកដជាអ្នកដឹកនាំដែលមានការគោរពការស្រឡាញ់ការឲ្យតម្លៃពីមនុស្សជុំវិញបើយើងមានបុគ្គលិកមានន័យថាបុគ្គលិកចង់ឃើញយើងហ្មងហេតុអីបានចង់ឃើញគេស្រឡាញ់យើងគេចូលចិត្តយើងកុំធ្វើអ្នកដឹកនាំដែលគេខ្លាចគេខ្លាចមានន័យថាម៉េចឲ្យទៅលឺថាមេមកឃើញទេធ្វើរវល់ធ្វើរៀបអីរៀបអីហ៎ហើយចេះធ្វើធ្វើបោះបោះមកតែនេះកុំឲ្យគាត់ស្អីឲ្យតែគាត់ឃើញស្រួលត្រូវមាត់ហើយនេះនេះមានន័យអញ្ចឹងអញ្ចឹងកុំឲ្យគេខ្លាចយើងកសាងអញ្ចឹងឲ្យមានគុណតម្លៃវាកាលណាយើងមានសមត្ថភាពគឺសមត្ថភាពហ្នឹងគឺវាជួយយើងឲ្យអញ្ចឹងជាពិសេសអញ្ចឹងចង់ដឹងថាយើងសក់ពេញនៅពេលគេសួរគ្នាយើងក៏ត្រូវចេះឆ្លើយអាហ្នឹងដែរត្រូវរៀនឆ្លើយសំណួរសួរថាសុខសប្បាយអត់ណាអ្នកខ្លះថាម៉េចសុខអន្ទុកអន្ទឹមគ្នាមានន័យថាម៉េចអញ្ចឹងមនុស្សធម្មតាចឹងឯងអាហ្នឹងគេចរិតមនុស្សធម្មតាមនុស្សធម្មតាមិនអាចទុកច្រើនជាងសុខតែមនុស្សមិនធម្មតាអ្នកដែលដឹកនាំខ្លួនឯងបានគឺមានសេចក្តីសុខលើសពីសេចក្តីទុក្ខហើយតែសុកច្រើនហើយគឺអត់ទុកហើយមិនបាច់យកអីមកដេញទេតើណាត់គឺវាដេញអូតូម៉ាទិកនៅក្នុងខ្លួនយើងកាលណាក្នុងខ្លួនយើងបរិបូរណ៍ដោយសេចក្តីសុខសុខហ្នឹងមិនដូចខ្ញុំជំរាបខ្វល់តែគ្រាន់តែកុំទាញវាឲ្យពាក់ព័ន្ធមួយចិត្តមានន័យថាបញ្ហាដោះស្រាយបាទចិត្តមានន័យថាចិត្តយើងអត់ងាយប៉ះទង្គិចទេយើងរាល់ថ្ងៃគឺអាចិត្តទេដែលធ្វើឲ្យយើងអត់ស្ងប់ហ្នឹងគឺដោយសារចិត្តយើងហ្នឹងងាយប៉ះទង្គិចគ្រាន់តែឃើញអីមួយបុគ្គលិកធ្វើខុសយើងចាប់ដើមក្តៅហ្មងមានអារម្មណ៍ថាលេង slow ដែរមាត់បើនិយាយដឹងតែអីសំឡេងរៀងធំហើយមិនចឹងឧទាហរណ៍ភ្នែកចាប់ដើមរៀងអីមុតដែរមុតជាងមុនដែរបាទឧទាហរណ៍ចឹងតន់ខ្ញុំនិយាយអត់ហើយយើងការពារអាហ្នឹងឲ្យជាប់នៅពេលដែលយើងកសាងវាបានយើងមនុស្សធម្មតាមានន័យថាមើលទៅឃើញធម្មតាអត់ងាយប៉ះទង្គិចថាមើលដូចឃើញដូចអត់រឿងចឹងតែយើងដឹងថាវាមានរឿងហើយត្រូវដោះតែខុសពីអីខុសពីយើងអត់អាចមានសមត្ថភាពដឹកនាំខ្លួនឯងបានគ្រាន់តែឃើញបញ្ហាវាជះមកដល់ណាបាត់ហើយបាទមកដល់មុខដល់ចិត្តយើងធ្វើឲ្យយើងនឹងរៀងចាប់ដើមក្តៅមានអារម្មណ៍ថាក្តៅហើយដូចខ្ញុំជំរាបអញ្ចឹងបើសកម្មភាពចេញពីអាការក្តៅហ្នឹងគឺមិនដែលសកម្មភាពល្អទេត្រូវចាំតោះណាត់បើនិយាយកាចនិយាយគឺកាចហើយដឹងថាកាចហើយកាចជាងធម្មតាតោះនេះឡើយហ្នឹងអញ្ចឹងយើងស្ងប់ទី3 ជាមេដឹកនាំដែលទទួលបានការគោរពស្រឡាញ់ពីបុគ្គលិកគ្រួសារដៃគូនិងអ្នកពាក់ព័ន្ធបាទប្រយោជន៍ធំមួយទៀតយើងធ្វើបានណាអ្នកណាក៏ស្រឡាញ់យើងដែររាប់ទាំងខ្លួនយើងខ្លួនឯងរាប់ទាំងអ្នកនៅចិត្តយើងរាប់ទាំងសមាជិកគ្រួសារយើងរាប់ទាំងបុគ្គលិកយើងរាប់អ្នកជុំវិញទាំងអស់ហេតុអីមើលឃើញបុគ្គលិកខុសអត់ស្ដីឲ្យទេបាទនាំគាត់ទៅប្រាប់ថាធ្វើអញ្ចឹងអត់ទាន់ត្រូវទេអូនណាហ្នឹងគេអត់លេងអញ្ចឹងឯងនេះឃើញខុសថាអញ្ចឹងឯងតែបើយើងឆេះមិនប្រាប់រាល់ថ្ងៃនេះចេញមកអញ្ចឹងឯងលេងនៅតែខុសឃើញអត់យល់ខ្ញុំនិយាយអត់ព្រោះហេតុអីគ្រាន់តែឃើញយើងឃើញគឺវាប្រាប់មកថាអាហ្នឹងខុសហើយអញ្ចឹងត្រូវតែធ្វើអីវាសម្លុតវាក្នុងចិត្តប្រាប់អញ្ចឹងតោះអត់តែបើយើងឃើញខុសយើងប្រាប់ថាម៉េចអូនអានេះអត់ត្រូវទេកុំលេងអញ្ចឹងកុំលៀបអញ្ចឹងកុំកាន់អញ្ចឹងកុំគៀបអញ្ចឹងនេះ90អង្សាប៉ុណ្នេះទាញប៉ុណ្នេះអាហ្នឹង90គៀបទៅអត់ចេះបាក់អត់ចេះខូចនេះឧទាហរណ៍តោះអត់តែបើយើងអ្នកមេដឹកនាំឆេះម៉េចដូចខ្ញុំជំរាបអញ្ចឹងអូនណាម៉េចអាចែប្រាប់ដូចមិនចេះស្ដាប់សោះស្លូតដែរតែអីមុតជាងអាកាសទៀតហើយអ្នកខ្លះរៀងមាត់ឆាវទៀតទៀតហើយខួអីហៅណាខួមនុស្សលោកឬក៏ខួបកងហ៎ហេនិយាយលេងប៉ុណ្ណឹងឯងតែមុតជាងអីជាងកបិតទៀតអានោះឈឺ ជេរអត់ខឹង ជេរមិនអីខឹងមកអាលួងនឹងអាសាហាវមកអាលួងកុំអញ្ចឹងតោះណាត់លួងគឺដឹងលួងភាសានយោបាយគឺដឹងនយោបាយចឹងយើងគ្រាន់ប្រាប់គាត់ថាធ្វើអញ្ចឹងអត់ត្រូវអូននេះដូរធ្វើអញ្ចេះហើយចំណាំណាធ្វើអញ្ចឹងណាហើយមនុស្សប្រាប់ម្ដងអត់អត់អីអត់ចាំទេបាទទី5បាទជា role model មានន័យថាមនុស្សដូចខ្ញុំជំរាបអញ្ចឹងថាកសាងខ្លួនយើងល្អគេមើលជុំវិញយើងគេថាមនុស្សនឹងល្អចេះអញ្ចោះចេះអញ្ចោះឬក៏ពេលគេឈប់ពីយើងទៅគេទៅរក ធ្វើទៅការអ្នកផ្សេងទៀតគេនៅជាមួយអ្នកផ្សេងអត់បានទេគេត្រូវតែរត់មករកយើងវិញដោយសារអីបាទដោយសារយើងតិចផងអីផងតែគាត់សម្រាប់ចិត្តចេញដោយសារជួនកាលលុយអត់គ្រប់លុយអត់គ្រប់ យើងនៅតែជាជំរឿនល្អ បាទយើងព្រោះព្រោះចុងក្រោយមិនមែនលុយទេត្រូវចាំមនុស្សរស់នៅបានមិនបានមិនមែនពាក់ព័ន្ធមួយលុយទេគឺការរស់នៅមួយគ្នាហ្នឹងគឺវាស្រួលសំណុកយ៉ាងម៉េចអារម្មណ៍យ៉ាងម៉េចផ្លូវចិត្តគាត់ដូចគ្នាអញ្ចឹងគាត់មានសម្ពាធអត់ធ្វើការមួយយើងមានសម្ពាធអត់បើយើងល្អោកល្អឿនយើងតិចមានអីគាត់មានសម្ពាធកែកែរាល់ថ្ងៃទឹះរាល់ថ្ងៃតែកែរាល់ថ្ងៃកែដោយតិចកែដោយនយោបាយតែចាំអញ្ចឹងតោះណាត់កែតតែគាត់ឡាយទៅជាមេត្រូវចាំដល់មេហើយត្រូវកែទៀតផលប្រយោជន៍ទី2និយាយរឿងគ្រួសារអានមើលអានទាំង3មក ខ្លាយជាសមាជិកឬមេដឹកនាំគ្រួសារល្អមានសេចក្តីសុខពេញលេញជួយសមាជិកគ្រួសារឲ្យទទួលបានសេចក្តីសុខផ្លូវកាយផ្លូវចិត្តផ្លូវគំនិតផ្លូវអារម្មណ៍នាំឲ្យគ្រួសារទាំងមូលទទួលបានសេចក្តីសុខនិងសុភមង្គលពេញលេញ នៅក្នុងគ្រួសារអ្នកជំនាញមួយចំនួនគាត់ដល់ថ្នាក់និយាយថាបើម៉ែកាចឪត្រូវស្លូតធ្លាប់ឮពាក្យហ្នឹងអត់បើឪកាចម៉ែត្រូវស្លូតហេតុអីដើម្បីបង្ក្រាបឬក៏ដឹកនាំកូនកូនក្នុងគ្រួសារបានពេលខ្លះត្រូវតែកាចតែត្រូវចាំថាម្នាក់វាយម្នាក់អ្នកលួងម្នាក់អ្នកលួងហើយនៅស្ងៀមទៅក្នុងចិត្តខឹងដល់គ្នាទេតែកុំដើរតួម្ដងពីរអានោះអត់ដឹងរត់ទៅណាទេវាមានតែរត់ចោលផ្ទះបើសិនជាឪក៏កាចម៉ែក៏កាចពេលហ្នឹងគឺរត់ទៅណាដឹងអត់រត់ចោលផ្ទះរត់ទៅផ្ទះកង់អីទៅរត់ផ្ទះតាផ្ទះមីងតែបើឪកាចម៉ែស្លូតវារត់ទៅណារត់ទៅម៉ែអោបម៉ែស្អែកឡើងម៉ែកាចវិញរត់ទៅណាអោបឪនេះមានន័យអញ្ចឹងអញ្ចឹងគឺរឿងយោបាយខ្ញុំជំរាបជូនតើអត់ក្នុងគ្រួសារឲ្យតែមានមនុស្សម្នាក់នៅក្នុងគ្រួសារហ្នឹងមនុស្សល្អសុខណាមកគ្រួសារហ្នឹងគឺសុខហេតុអីហើយជាពិសេសម៉ែឪព្រោះម៉ែឪមានអំណាចបន្តមកទៀតបងក្នុងគ្រួសារមានកូនយើងមានកូនពីរបីនាក់អាបងគេធ្វើម៉េចឲ្យវាស្លូតតើបងស្លូតប្អូនគឺអីស្លូតហើយគោរពតាមតើបងកាចអាប្អូននឹងត្រៀមទៅតើម៉ែមិននៅឪមិននៅដឹងតែអីត្រូវអាបងបោះអាបងហើយខ្ញុំប្រាប់ប្រើអំណាចប្រើសិទ្ធហើយអាហ្នឹងត្រូវអញ្ចឹងណាអញ្ចឹងបានយើងត្រូវកសាងហើយធ្វើម៉េចឲ្យយើងជា idol របស់កូនយើងនរណាម្នាក់ idol ណាបាទហើយកាចម្ដងម្នាក់ត្រូវចាំអញ្ចឹងកាចហ្នឹងហើយបានកាចដូចខ្ញុំជំរាបអញ្ចឹងថានយោបាយទេមែនតើពេលខ្លះសំដែងអូទី3និយាយរឿងបុគ្គលិកម្ដងចាំមើលបុគ្គលិកប្រយោជន៍ធំ4មានអីខ្លះយើងឃើញប្រយោជន៍ធំខ្ញុំបង្ហាញយូត4នោះមានន័យថាម៉េចឥទ្ធិពលខ្លាំងណាស់ចំពោះបុគ្គលិកបើយើងតិចម៉េចបុគ្គលិកអត់មានអារម្មណ៍ថាភ័យទេអត់ខ្លាចទេជាក់ស្ដែងអញ្ចឹងណាបាទក្នុងចិត្តឃើញទៅដូចខ្ញុំជំរាបអញ្ចឹងកែដោយតិចខុសគឺកែអត់មានចាំសិនទេតែដាច់ខាតកុំប្រើអីគេប្រើភាសាដែលកាចភ្នែកដែលមុតភាសាដែលមុតភាសាមុតហ្នឹងមានន័យថាម៉េចនិយាយ slow ទេតែម៉េចស្ដាប់ទៅដូចកបិតពីរកបិតឬក៏ជះមកកថោដាក់គេថាដូចជះលេមួកមកកថោអញ្ចឹងមានន័យអញ្ចឹងអូនិយាយអញ្ចឹងសាមិញបងដូចប្រាប់ដែរហ្នឹងហើយអត់ចាំអីបន្តិចទេចុះមានន័យថាម៉េចមានន័យថាម៉េចភាសាហ្នឹងចាប់កំហុសតែភាសាដែលខ្ញុំប្រើហ្នឹងមុតអត់មុតខ្លាំងឯងហើយបើគាត់ចេះវិភាគគាត់ថាមកចំគ្រូចង់ថាអញហ្នឹងអត់ខួរទេហ្នឹងអញសង្ស័យហ៎ហេគិតអាហ្នឹងគិតហួសអញ្ចឹងតើអត់ព្រោះមនុស្សមានអីមានអារម្មណ៍អាចគិតបានតើអត់អញ្ចឹងចាំបាច់និយាយឯងព្រោះយើងដឹងតែគាត់ដឹងតែអត់ចាំហើយបើចាំមិនមែនខុសទេអញ្ចឹងកុំនិយាយអាហ្នឹងដែលបង្ហាញថាមនុស្សហ្នឹងអន់ឬក៏បង្ហាញថាយើងចង់មើងងាយគេចង់និយាយអញ្ចឹងភាសានិយាយកុំមើងងាយរឿងចិនគេថាម៉េចចង់សម្លាប់សម្លាប់មកកុំអីកុំប្រមាថណាអត់បានទេណាខ្ញុំហេដែលលឺពាក្យហ្នឹងអត់ថាកាប់កាប់មកចង់ច្រាមច្រាមចង់ធ្វើអីធ្វើឥឡូវ កុំងាប់ដែរកុំងាប់តាហើយចាំបាច់មើងងាយនេះអត់អត់មើងងាយអត់អាចមើងងាយបានទេចង់និយាយចឹងឲ្យលុតជង្គង់អត់លុតជង្គង់ទេកាប់ជើងខ្ញុំចេញបានខ្ញុំជង្គង់ដល់ដីចង់និយាយចឹងឥទ្ធិពលយើងគឺខ្លាំងចំពោះបុគ្គលិកចឹងធ្វើម៉េចឲ្យបុគ្គលិកមានអារម្មណ៍ថាពេលមានពួកម៉ាក់គេហៅមនុស្សមកសួរយើងថាបងខ្ញុំមានមិត្តភ័ក្តិគេតនេបាយមានការងារឲ្យធ្វើអត់កុំឲ្យក្នុងចិត្តគេយ៉ាងម៉េចគិតចិត្តមួយទៀតគឺប្រជ្រះពីនឹងមានន័យថាម៉េចអើយអាហាងចិត្តនឹងថ្ងៃណាគេដាក់ផ្លាកវ៉េះតែគេដាក់ផ្លាកថារើសជាងសាឡនអញហើយហើយអារម្មណ៍នៅក្នុងទេគ្មានអារម្មណ៍នៅក្នុងហាងទៀតទេព្រោះដោយសារអីផែនការគឺទៅណាផែនការរត់អីហេតុអីបានរត់មេកាចទ្រាំអត់បានចេញជេចូលជេចេញចេះចូលចោះមានដឹងតែអីដឹងតែរឿងមានន័យថាភាសាដែលយើងនិយាយគឺបង្កើតរឿង យើងកែតែកុំបង្កើតរឿងមានន័យថាកែក្នុងនាមស្ថាបនាហើយជាក្នុងនាមជាមេល្អមានន័យថាម៉េចដាស់តឿនដោយសន្តិវិធីដោយប្រើសិល្បៈហើយកុំឆេះក្នុងខ្លួនយើងត្រូវចាំយើងកុំឆេះឲ្យសោះតិចធម្មតាឃើញខុសកែគាត់ឃើញអត់ត្រូវកែឃើញស្ទើរបន្ថែមធ្វើម៉េចឲ្យវាល្អខ្វះអំបិលកុំប្រាប់ថាម៉េចអូនថ្ងៃហ្នឹងទំទិញអំបិលមែនពេលញ៉ាំបាយថាអញ្ចឹងមានន័យថាម៉េចម្ហូបនឹងប្រៃហើយហើយចាំបាច់និយាយចឹងទៅអីពេលនិយាយចឹងគ្នាលឺគ្នាថាម៉េចអន់ចិត្តទៀតណាត្រូវឆ្ងាញ់ថ្ងៃហ្នឹងវាម៉េចវាលែងឆ្ងាញ់តោះណាប្រៃទ្រាំតើញ៉ាំញ៉ាំតិចតិចចឹងទ្រាំញ៉ាំតិចតិចចេះបងមកយើងវិញណានិយាយរឿងបុគ្គលិកគឺយើងជា model សំខាន់ហើយឥទ្ធិពលសំខាន់ណាបញ្ជាក់ជូនបងប្អូនអញ្ចឹងត្រូវកសាងវាឡើងណាបាទកសាងវាឡើងទី4តើសម្រាប់ហាង រីកចម្រើនខ្លាំងសម្រាប់គោលដៅដែលប្រាថ្នាចង់បានហាងនឹងរឹងមាំអាចពង្រីកសាខាបាន ឥទ្ធិពលហេតុអីបានអញ្ចឹងដឹងអត់ព្រោះវាជាឥទ្ធិពលពីបុគ្គលិកមកមានន័យថាឲ្យតែយើងល្អោកល្អឿនយើងត្រជាក់ណាបុគ្គលិកធ្វើអីធ្វើបានដូចចិត្តយើងហេតុអីបានដូចដឹងអត់ព្រោះយើងប្រាប់ថាយើងចង់បានអីមិនមែនគ្រាន់តែប្រាប់ប្រយោលប្រយោលអូនណាយកកាត់សក់ឲ្យយកត្រង់ដើទុកឲ្យស្រួលបួលណាប្រាប់តែប៉ុណ្្នឹងមិនវាអត់ដូចចិត្តយើងពាក្យស្រួលបួលហ្នឹងមានន័យថាម៉េចទៅជួនកាលអាហ្នឹងអាជ័យណាបុគ្គលិកខ្លះអាជ័យសុតជ័យហ្នឹងមានន័យថាម៉េចឲ្យយកទឹកយកទុកហើយតែអត់ជូតទេចង់ឲ្យវាជូតយកវាបោះទៅប្រាប់វាថាម៉េចអាអូនឯងជូតឲ្យស្អាតហើយយកទៅទុកឲ្យស្រួលតែយើងថាហ្នឹងវារៀងអីពេកវែងយើងថាកាត់កាត់មានន័យថាម៉េចអូនឯងកាត់ស្អាតយកទៅរៀបទុកឲ្យស្អាតអានោះមានបោះសក់ចេញណាព្រោះបើមេប្រាប់ថាម៉េចយកតែទៅតែទុកដែរមានឲ្យបោះណាអាជ័យចឹងឯងជ័យមែនតើណាហើយបុគ្គលិកអាចអញ្ចឹងខ្ញុំជម្រាបជូនណាបាទអាចខ្ញុំប្រាប់ពេលអាចមានន័យថាមានហើយនឹងអត់ទី5និយាយរឿងដៃគូអាជីវកម្មរបស់យើងតាពេលយើងមានម៉ូយើងដែលភាពជាអ្នកដឹកនាំកម្រិតគាត់ខ្ពស់ទាំងយើងទាំងគាត់គឺយើងទទួលបានក្តីសុខមនុស្សបើទាលុយក៏អត់កាចដែរបើយើងជាពាក់គាត់ណាបើទាក៏ទាដោយអីតែជាស្រួលខ្ញុំឧទាហរណ៍ចង់និយាយចឹងបាទដៃគូហើយបើចរចាក៏ចរចាដោយតិចដែរហើយមនុស្សនៅមួយគ្នាអត់ងាយរត់ចោលគ្នាទេដៃគូនឹងមានន័យថាដូចបងប្អូនរងថ្ងៃបងប្អូនទិញអវ៉ាន់ពីគ្រីស៊ីណាចឹងអញ្ចឹងគ្រីស៊ីណាអ្នកផ្គត់ផ្គង់ហើយបើគ្រីស៊ីណាកាចបងប្អូននៅអត់យូរទេមានអារម្មណ៍ថាម៉េចមានន័យថាម៉េចដឹងអត់រងសម្ពាធនៅមិនសុខអាហ្នឹងគេហៅនៅមិនសុខរងសម្ពាធអញ្ចឹងมันយើងត្រូវបង្កើនឥទ្ធិពលហ្នឹងទី6រឿងសង្គមមាន3តែអានឲ្យលឺលឺ បង្កើតបានសហគ្រិនអ្នករកស៊ីល្អអ្នករកស៊ីមានសេចក្តីសុខទទួលបានធនធានល្អសម្រាប់ជួយដឹកនាំបង្រៀនបង្កើតធនធានល្អៗបន្ថែមទៀតចូលរួមកសាងសង្គមដែលមានសេចក្តីសុខពេញបរិបូរណ៍ មានន័យថាបើយើងសុខអ្នកចិត្តយើងសុខអ្នកចិត្តយើងសុខអ្នកចិត្តគាត់នោះរត់ទៅអីសុខតមានន័យសុខតអញ្ចឹងចេះបង្កើតអញ្ចឹងពេលយើងធ្វើការមួយបុគ្គលិកយើងអត់ចេះសម្លុតអត់ចេះខឹងពេលគាត់ថ្ងៃក្រោយគាត់មានបុគ្គលិកតក៏គាត់យ៉ាងម៉េចគាត់ស្លូតគាត់ឃើញរបៀបយើងដឹកនាំល្អគាត់យកទៅធ្វើតាមអញ្ចឹងយើងត្រូវធ្វើម៉េចឲ្យអាការចម្លងសាយភាយហ្នឹងជាគេហៅថាចម្លងសេចក្តីសុខឆ្លងទៅដល់គ្នាយើងចិត្តណាឃើញបញ្ហាដោះភ្លាមតែអត់ប៉ះទង្គិចទេមានន័យថាបើប៉ះទង្គិចមានន័យថាគាត់នឹងឃើញបញ្ហាពឹបធ្វើឲ្យយើងបាក់ចិត្តហ្មងមកទៀតដែរលោកនេះមានន័យប៉ុណ្ណឹងកាលណាគាត់ថាយើងប្រាប់ថាជួបទៀតដែរលោកចិត្តយើងមិនបាទមានបញ្ហាហើយទៀតហើយណែតែយើងយល់អញ្ចឹងបញ្ហាយើងក៏ឃើញថាបើមានរឿងដោះស្រាយមិនបាច់វាឲ្យប៉ះទង្គិចទេមានន័យថាអឺដំណោះស្រាយនៅលើបញ្ហាកុំឲ្យរំលងចិត្តយល់និយាយអត់រំលងចិត្តមានន័យថាម៉េចឃើញហើយយើងនៅគិតសិនគិតទុកលបាអាហ្នឹងហើយប៉ះពាល់ផ្លូវចិត្តឃើញបញ្ហាកុំយកវាចូលក្នុងខ្លួនយើងជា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 បញ្ហាដែលធ្វើឲ្យចិត្តយើងគំនិតយើងមានបញ្ហាតែយើងត្រូវគិតអំពីអីវិញពេលហ្នឹងថាត្រូវដោះស្រាយយ៉ាងម៉េចត្រូវនិយាយមួយគាត់យ៉ាងម៉េចដើម្បីឲ្យគាត់ធ្វើតាមឬក៏គាត់កែហ្នឹងហើយរឿងហ្នឹងចង់ជំរាបជូនអញ្ចឹងហើយយើងចាប់ដើមរៀនកសាងវាទៅតិចម្ដងតិចម្ដងនៅពេលដែលយើងយល់យើងងាយកសាងហើយព្រោះឥទ្ធិពលវាខ្លាំងណាស់បើសិនយើងក្តៅអ្នកជុំវិញយើងហ្នឹងគឺរងទុក្ខទាំងអស់សកត់ចិត្តយើងធ្វើម៉េចឲ្យដឹងថាបើយើងខឹងអ្នកជុំវិញយើងនឹងមានបញ្ហាមានបញ្ហាមុនគេគឺយើងព្រលឹមឡើងខឹងមួយថ្ងៃហ្នឹងគឺរាសីយើងមិនងាយឡើងទេព្រោះចិត្តយើងបានទៅ